មកមកមកអីសេចក្ដីមួយទឹកអីមួយហើយសកលកម្មពុទ្ធអតិថិជនមកអត់ទឹកមួយហើយមកមកអីទៅគេសិកគេមកចាំថាគេមកមកទៅទៅមកបាទ
មែនមើលមកអាចទៅយូរអាចទៅយូរហើយប្រលូទេចំណោះចូលដល់ណាក្រៅណាប់ហើយជួយដល់បាទមកនៅលើទីរបស់ជួបអង្គការប្រជាជនរបស់ជំនឿណាជាលោកអង្គទូទៅតាមដែលទទួលបាននៅក្នុងនេះរបស់ប្រជាជនទី1ណានៅជំនឿមកឯងមិនថានៅក្នុងនេះតែជួបនៅលើរួយមក